គ្នាបានសេចក្តីសុខច្រើន នេះ4នាក់នេះបើមកពីមានសទ្ធាដូចគ្នាបានជួបគ្នាលើឡាន ធាននឹងត្រូវគ្នាណា កណា 5នាក់វា បានន័យថា យើងនិយាយ4នាក់នេះបងយើង ពីជាតិមុនមកយើងមានធម៌5ហ្នឹងដូចគ្នា បានទីពីស្រូបពីរត់ រត់រកគ្នាបាន ណាក៏វារត់រកគ្នាឃើញដែរ ធាអីគេទៀតមិញ សទ្ធាចាគា ថាមើលសទ្ធា សទ្ធាស្មើគ្នាសត្តាស្ដាប់ អាសទ្ធា សទ្ធា សីលៈ សីលៈ សុតៈ សតៈ ចាគៈ ចាគៈ បញ្ញា បញ្ញា សទ្ធា សទ្ធា សីលៈ សីលៈ សុតៈ សតៈ ចាគៈ ចាគៈ បញ្ញា បញ្ញា សទ្ធាប្រែថាជឿ សទ្ធាប្រែថាជឿ ជឿជឿដូចគ្នា ជឿជឿដូចគ្នា សុតៈប្រែថាស្ដាប់ធម៌ សតៈប្រែថាស្ដាប់ធម៌ ស្ដាប់ដូចគ្នា ស្ដាប់ធម៌ដូចគ្នា ចាគៈ ចាគៈ ប្រែថាបរិច្ចាគទាន ប្រែថាបរិច្ចាគទាន ធ្វើទានដូចគ្នា ធ្វើទានដូចគ្នា ជាមួយគ្នា សទ្ធាសីលៈ បញ្ញាមកទៀតទេបង ហ្នឹងហើយ ចា មានទៀត គៈ ចាគៈ បញ្ញាមានបញ្ញា មានបញ្ញា បញ្ញាដូចគ្នា បញ្ញាដូចគ្នា បញ្ញានោះមានពីរយ៉ាង បញ្ញាមាន ពីរយ៉ាង បញ្ញាលោកយៈមួយ បញ្ញាលោកយៈមួយ និងបញ្ញាលោកតរៈ និង និង បញ្ញា បញ្ញា លោក លោក តរៈ តរៈ មួយ មួយ ស្គាល់បញ្ញាលោក